ore mahapora perporan tesakerang kletek teng lamien teng lenos teng cetan to peng nanyong sako ke semot ai peng prete mendak mang ai bo me we to teng nang pe ta nang opaka pete tien da te yo te juka te ai hai ampe lok ni romai samrai phol on ne dai chai thang te kam paralo khai do chno ai ឯចតាំងបច្ចតាំងតមហង្ខវមេសមឈន្តោសំអតិផកើផជាតេកបចិត្តដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់រួរនតាំងចិត្តសាបេបរេតសង្ឃគេបសោនំរត្រូវតពូចូលពេញដល់អ្នកចាំតបានរសយថាដោយប្រចាំក្នុងថ្ងៃដល់ប្រងកើតមនុស្សចូលទរសយថាពំនោសោដោយកែវនិងមានរស្មីដរងរើជាកែវសេះអញ្ញាសក្តិប្រាថ្នាទាំងពួងអើយសម្រេចបានសពេទិយោវិវាឆន្ទោសូមអរចង្រៃទាំងពួងទាំងឡាយប្រះចែងគឺថាចូលអើយជាវិញចែងឆ្ងាយទៅសាបេរោកោបណ្ដាសន្តោសូមអរទាំងពួងរបស់អ្នកជាសះស្បើយទៅមានតែពវេទ្វានត្រាយោអន្តរាយកំបីមានដល់អ្នកឡើយសខៃទេខែយកោពវៈសូមអរអ្នកជាបង្កមានសក្តិសុខមានណាយុវេញពវេតនសៃលេសនចង្វតេបច្ចាយនាចតារធម្មាវធន្តិអាយវណ្ណសខាំងបលាំងធម៌គឺពរទាំងឡាយបូរប្រកាសគឺអាយុមួយវសម្បល់កាយមួយសក្តិសុខមួយកម្លាំងមួយរមែងចម្រើនឱកាសជានេះដល់អ្នកដែលមានសក្តិអង្គការថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកដីនាងអ្នកដែលមានសក្តីគោរងកៅក្រៃណាវង្គលដែលជាអ្នកមានសក្តីចម្រើនដោយកូនមានសិលកុនជាដើមឬដែលចម្រើនហើយវៃគឺចាប់ព្រះធាចាអីនេកតោឋានកាយតោចរតេនវេមនាបញ្ញតោចានតមហាធម្មបមន្តយតិទេវបុរេរាមេវមេនរតនសោតេមនាបញ្ញតោចានភេយោភេយោបវត្តឯវមហធយាឯសាយតិទេបញ្ញសាបតិតស្មាធរៈបសាសន្តបញ្ញតកតបញ្ញតសុខវិបាកបញ្ញានងថបាយសមឈនតកបញ្ញបរិយាសានេនពេនសមតកេឆនយោភាចនសហសេបរណង វរពចនង តតយេ បរមានានង ឯកពតំ បនិលបេ ពធបតេ សរៃពតយេ ចញ្ញេ អកសោ វិកាបតបូរានភាវេ និមេតាបេតា បមន្ចរេតេសមេកាសមេញាតមតាសខាចមេបេតានាងតេខានាងតជាពបេកតមនោសរាំងនេរំនាងវេសោកាវេយវញ្ញាបរតេវនិនតាំងបេតានមាថាយអេវាំងតថាតញាតិយោអយ៉ាងចាខោតេខានាតនិសង្ឃវិសុបតតតាតេករតាំងហេតាយាស្ថានិសោឧបការបតិសោញាតិទោមោចាយាញតិសតោបេតានិពោជាចកតចកតាអឡារាបេឡាញ់ចាបេខនមនោបតិនាងទុមហេហេបញ្ញាបសតាំងអនបកន្តិ